ប្រទេសកម្ពុជានាំចាញ់ទៅប្រទេសវៀតណាមការឡើងដល់ទៅជាង1.4000ដុល្លារក្នុងឆមាសមីនាទី1សវាកម្មប្រិមត្តវិលមកកាននីតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីកម្ពុជាបាននាំចាញ់ទៅកាន់ប្រទេសវៀតណាមមានទំហំទឹកប្រាក់ប្រមាណជាង1.4000ដុល្លារក្នុងរយៈពេល6ខែចាប់ពីខែមករាដល់ខែមិថុនាឆ្នាំ2023មានការកើនឡើង21 0.7%គណៈកម្មការនាំចូលពីប្រទេសវៀតណាមមានចំនួនតែប្រាក់1.8បាទពាន់លៀមដុល្លារអញ្ចឹងយើងនាំចិញទៅវៀតណាមហើយនាំចូលមកវិញគឺច្រើនជាងនាំចិញដល់បងប្អូនណាយើងនាំចិញទៅវៀតណាមតែ1.4000លៀមទេចំណាយនាំចូលពីវៀតណាមមកវិញគឺ1.8000លៀមដុល្លារកើឡើង 1. 3%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022កំណើននៃការនាំចេញនេះនាំឲ្យវៀតណាមជាប់ចំណាត់ថ្នាក់លេខ2បន្ទាប់ពីសហរដ្ឋអាមេរិកដែលតទូលទិញតំណែងរបស់កម្ពុជាច្រានជាងគេនៅក្នុងរយៈពេល6ខែមកនេះនេះបតាមរបាយការណ៍គយនិងរដ្ឋកោម្ពុជាចេញផ្សាយប្រភពរាយការណ៍បានបន្តឲ្យដឹងទៀតថាសម្រាប់ការនាំចេញក្នុងខែមីនាឆ្នាំ2023របស់កម្ពុជា ទៅប្រទេសវៀតណាមសម្រាប់បានប្រមាណជាង105លានដុល្លារកើនឡើង10.2%បើធៀបនឹងឆ្នាំ2022មានចំនួនជាង95លានដុល្លារសហរដ្ឋអាមេរិកសម្រាប់តំណែងចម្បងគេដែលកម្ពុជានាំទៅវៀតណាមគឺផលិតផលកសិកម្មរូមៀនស្រូវកៅស៊ូស្វាយចន្ទីដំឡូងមីជាដើមចំណែកផលិតផលបាទវៀតណាមនាំចូលមកកម្ពុជាមានដូចជាដៃ សំភារៈសំណងប្រេងបន្លែផ្លែឈើជីនិងគ្រឿងយន្តជាដើមបាទអញ្ចឹងនំចូលមេនីជាដែកបាទសំណងប្រេងបន្លែផ្លែឈើជីនិងគ្រឿងយន្តជាដើមលោកអង្គញាលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាមើលឃើញថាទៅថ្ងៃអនាគតកម្ពុជាសេដ្ឋកិច្ចនឹងការវិនិយោគរបស់កម្ពុជានឹងអាចបង្កើន ការនាំចេញតំណែងកាន់តែច្រើនទៅកាន់ទីផ្សារអន្តរជាតិជាពិសេសនាំចូលមកវិញនៅកំណើនភ្នាក់ងារទេសចរណ៍ផងដែរលោកអុកញ៉ាបានបន្ថែមទៀតថាទៅថ្ងៃអនាគតការនាំបាចូលកាន់តែមានការថយចុះព្រោះយើងបានបង្កើនការផលិតដោយមានការវិនិយោគទាំងក្នុងស្រុកនិងមកពីបរទេសដើម្បីបង្កើនការនាំចេញតាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មផ្សេងផ្សេងក៏ដូចជាភាពអនុគ្រោះពន្ធ EBA GSP ដ so, ែលនឹងឲ្យការបានឲ្យនំចេញរបស់យើងមានការកើនឡើងសូមបញ្ជាក់ជូនផងថាឆ្នាំ2022ពាណិជ្ជកម្មទ្វេភាគីកម្ពុជាវៀតណាមសម្រាប់បានទឹកប្រាក់សរុបជាង6.1000លានដុល្លារកើនឡើង19.5%បើធៀបនឹងឆ្នាំ2021ក្នុងនោះកម្ពុជានាំទំនិញទៅវៀតណាមមានទឹកប្រាក់ជាង2.1000លានដុល្លារកើនឡើង9.2% និងតំណែងវៀតណាមនាំមកកម្ពុជាមានចំនួនជាង3.9ពាន់លានដុល្លារកើនឡើង26.2%ជាចុងក្រោយបើសិនជាលើកទៅលើលោះត្រូវខុសដល់ប្រការណាមួយនោះក៏សំខាន់តៃភិកទុនឹងសូមជម្រាបលាប្រិយមិត្តទាំងអស់គ្នាបាទ